ដែលផ្ដល់ជូនដល់ធំនិងពិសេសពីសាលារៀន Campus សាខាពោធិ៍ចិនតុងក្នុងឱកាសសម្ពោធទីតាំងសាខាពោធិ៍ចិនតុងសាលារៀន Campus មានការផ្ដល់ជូនដល់ធំមានដូចជាគ្រប់សិស្សថ្មីទាំងអស់មានការផ្ដល់ជូននឹងការទទួលចុះថ្លៃភ្លាមៗគ្រាន់តែលោកអ្នកមកសាកសួរព័ត៌មាននៅទីតាំងផ្ទាល់តែប៉ុណ្ណោះសាលារៀន Kafa មានគ្រប់កម្រិតថ្នាក់ភាសាខ្មែរនិងអង់គ្លេសជាពិសេសថ្នាក់កុមារកម្រិតមត្តេយ្យក៏អាចរៀនអនឡាញដោយគ្មានបញ្ហាផងដែរលើពីនេះទៅទៀតសាខាពោធិ៍ចិនតុងមានទីតាំងល្អធំទូលាយមានបន្ទប់រៀនធំទូលាយមានបរិយាកាសល្អសមស្របក្នុងការសិក្សាជាពិសេសគឺបន្ទាប់ពីព្រឹត្តិការណ៍20កុម្ភៈនឹងបញ្ចប់ទៅការផ្ដល់ជូនដល់ធំនេះសម្រាប់សាខាពោធិ៍ចិនតុងតែប៉ុណ្ណោះសូមកុំឲ្យ COVID រារាំងការសិក្សាបុត្រធីតារបស់លោកអ្នកអ្នកសិក្សាថ្មីចូលរៀននៅថ្ងៃទី5ខែកក្កដាឆ្នាំ2021